បាទជម្រាបសួរបងប្អូនអរគ្នាសុខសប្បាយទេថ្ងៃនេះយើងសិក្សាភាសាកូរ៉េជាមួយគ្នាជាបន្តទៀតបងប្អូនហើយថ្ងៃនេះយើងរៀនអំពីពាក្យក្នុងភាសាកូរ៉េរបស់យើងអឺនៅក្នុងកម្រិត beginner មានន័យពាក្យមូលដ្ឋានសម្រាប់បងប្អូនអរគ្នាដែលត្រៀមប្រឡងវិញ្ញាសាហានកងនិងយកស៊ីហំនៅពេលខាងមុខផងដែរបងប្អូនអាចរៀនពាក្យនេះសន្សំដើម្បីបងប្អូនអាចចូលរួមប្រឡងផងដែរបាទអញ្ចឹងពាក្យទី1គឺពាក្យខ្យល់ខ្វាណាខ្យល់ខ្វា 결과, ម្ដងទៀតបងប្អូន 결과, ខ្យល់ខ្វាណាខ្យល់ខ្វាប្រែមកវិញថាលទ្ធផលណាលទ្ធផលអញ្ចឹងដើម្បីកុំឲ្យពិបាកអូសចោលឡើងខ្ញុំសូមជួដេកតម្ដងណាខ្យល់ខ្វាលទ្ធផលបន្តមកទៀ 골목, តម្ដងទៀត 골목, ខុលមកខុលខុលមកខុលមកអូខេខុលមក 골목, អូខេខុលមកបាទអញ្ចឹងខុលមកនេះអឺមានន័យថាផ្លូវកែងឬក៏ច្រកអាកន្លែងច្រកដួងហែមច្រកផ្លូវតូចតូចណាក៏យើងអាចប្រើពាក្យថាខុលមកណាខុលមកបន្តមកទៀតខ្យល់ឆងខ្យល់ឆងខ្យល់ឆងណាខ្យល់ឆង 결정, ម្ដងទៀត 결정, បាទខ្យល់ចង់ខ្យល់ចង់ហ្នឹងគឺមានន័យថាការសម្រេចចិត្ត decision ណាការសម្រេចចិត្តការសម្រេចចិត្តបន្តមកទៀតខុលភឺខុលភឺ 골프, ម្ដងទៀត 골프, អូខេកីឡាកូនកូលបន្តមកទៀតខ្យល់ឆុងហាដាខ្យល់ឆុងហាដានេះក៏មានន័យថាការសម្រេចចិត្តដែរបងប្អូនប៉ុន្តែសម្រេចចិត្តអាខាងលើខ្យល់ឆុងសម្រេចចិត្តការសម្រេចចិត្តដល់ពេលខ្យល់ឆុងហាដាសម្រេចចិត្តអាមួយនាមអាមួយកិរិយាសព្ទដោយសារកិរិយាសព្ទនេះគឺជាកិរិយាសព្ទដែលផ្សំជាមួយនឹងហាដាអញ្ចឹងខ្យល់ឆុងបូកហាដាអញ្ចឹងសម្រេចចិត្តអូខេខ្យល់ឆុងម្ដងទៀតខ្យល់ឆុងហាដាខ្យល់ឆុងហាដាអូខេ 결정하다, ស្ដាប់ម្ដងទៀត 결정하다, អូខេយើងមើលបន្តទៀតបងប្អូនខុបតាខុបតាណាខុបតាប្រែថាស្អាតណាខុបតាប្រែថាស្អាត 곱다, ម្ដងទៀត 곱다, អូខេប្រែថាស្អាត beautiful ណាស្អាតយកទៀតបន្តទៀតខ្យល់ហ៊ុនខ្យល់ហ៊ុនប្រែថារៀបអាពាហ៍ពិពាហ៍ឬក៏រៀបការណាអាពាហ៍ពិពាហ៍ឬក៏រៀបការបាទតែថាវាជានាមណាបងប្អូនបាទអានម្ដងទៀតទាំងអស់គ្នាខ្យល់ហ៊ុន 결혼, ម្ដងទៀត 결혼, អូខេ Sharon ហេតុតែមកលឺ Sharon ណាគឺ real នេះវាបូកមកណា Sharon Sharon ឬក៏ Shalhon Shalhon Sharon អូខេបាទអញ្ចឹងអាពាហ៍ពិពាហ៍បន្តមកទៀតកត់កត់ណាកត់ប្រែថាទីកន្លែងកត់ទីកន្លែងកត់អូខេកត់ណា 곳, ម្ដងទៀត 곳, អូខេកត់បន្តមកទៀតខ្យល់ហ៊ុនសេកខ្យល់ហ៊ុនសេកណាប្រែថាអាពាហ៍ពិពាហ៍ដូចគ្នាប៉ុន្តែជាកម្មវិធីណាខ្យល់ហ៊ុនសេកគឺកម្មវិធីអាពាហ៍ពិពាហ៍បាទកម្មវិធីអាពាហ៍ពិពាហ៍អាមួយអាពាហ៍ពិពាហ៍ខ្យល់ហ៊ុនខ្យល់ហ៊ុនសេកកម្មវិធីអាពាហ៍ពិពាហ៍ 결혼식, ម្ដងទៀត 결혼식, អូខេខ្យល់ហ៊ុនសេកអូខេបងប្អូនតោះយើងបន្តទៅទៀតខុងខុងខុងមានន័យមូលឬក៏បាល់ណាខុងមូលឬក៏បាល់អញ្ចឹងប្រែថាបាល់ណា 공, ម្ដងទៀត 공, អូខេបាល់បន្តមកទៀតខ្យល់ហ៊ុនហាដាណាខ្យល់ហ៊ុនហាដាប្រែថារៀបការតែដើរតួជាកិរិយាកិរិយាសព្ទណាអញ្ចឹងយើងឃើញខ្យល់ហ៊ុនខ្យល់ហ៊ុនសេកខ្យល់ហ៊ុនហាដា 결혼하다, បាទស្ដាប់ម្ដងទៀត 결혼하다, អូខេខ្យល់រុនហាដាខុងខាន់ខុងខាន់ខុងខាន់ប្រែថា space ឬលំហណាលំហលំហមានន័យថាវាវិមាត្រណាលំហឬក៏វិមាត្របាទខុងខាន់ទំហំ 공간, បាទម្ដងទៀត 공간, អូខេខុងខាន់បន្តមកទៀតខ្យងគីណាខ្យងគីខ្យងគីប្រែថាការប្រកួតប្រជែង competition ឬ game ណាការប្រកួតប្រជែងអញ្ចឹងតោះអានអស់គ្នាខ្យងគី 경기, ស្ដាប់ម្ដងទៀត 경기, អូខេខ្យងគីបន្តទៀតបងប្អូនអឹមខុងគី ណាខាងលើខុងកាន់ខាងក្រោមខុងគីខុងគីអាខាងលើខុងកាន់លំហដល់ពេលខុងគីខ្យល់ 공기 ម្ដងទៀត 공기 អូខេខុងគីប្រែថាខ្យល់ណាប្រែថាខ្យល់អូខេបងប្អូនអរគ្នាណាតមុខទៀតខ្យងគីចាំងខ្យងគីចាំងចាំងខ្យងគីចាំងតោះស្ដាប់ទាំងអស់គ្នាតិចបងប្អូន 경기장 ម្ដងទៀត 경기장 អូខេខ្យងគីចាំងអញ្ចឹងខ្យងគីចាំង stadium ឬក៏ arena ហ្នឹងវាសំដៅទៅលើកីឡដ្ឋានមានន័យថាកន្លែងអឺប្រកួតកីឡាបងប្អូនខ្យងគីហ្នឹងកីឡាចាំងគឺកន្លែងអញ្ចឹងកន្លែងកីឡាអញ្ចឹងកន្លែងប្រកួតកីឡាណាខ្យងគីចាំងបន្តមកទៀតខុងមូវ៉នខុងមូវ៉នខុងមូវ៉នអញ្ចឹងជាគេថាមន្ត្រីរាជការសាធារណៈណាមន្ត្រីរាជការសាធារណៈតែមន្ត្រីរាជការសាធារណៈហើយបុគ្គលសាធារណៈហើយណាបុគ្គលដែលសាធារណជនអាចធ្វើការវាយតម្លៃធ្វើការអឺរិះគន់ធ្វើការប្រើប្រាស់សេវាបើសិនជាប្រើប្រាស់សេវាល្អតសើប្រើប្រាស់សេវាមិនល្អធ្វើការរិះគន់បានអញ្ចឹងគេហៅថា public official គឺមន្ត្រីរាជការឬក៏មន្ត្រីសាធារណៈហ្នឹងឯងបាទខុងមូវ៉នណាខុងមូវ៉ន 공무원 តទៀត 공무원 អូខេខុងមូវ៉នអូខេពាក្យបន្តទៀតបងប្អូនណាពាក្យបន្តទៀតពាក្យបន្តទៀតគឺខ្យងបុកខុងខ្យងបុកខុងណាខ្យងបុកខុងមានន័យថាវិមានជាវិមានខ្យងបុកខុងនឹងតែម្ដងអឺពាក្យហ្នឹងគឺជានាមណាអឺបើប្រែមកខ្យងបុកខុងតែម្ដងគឺឈ្មោះឈ្មោះវិមានមួយដែលនៅប្រទេសគេតែម្ដងខ្យងបុកខុងណាអូខេ 경복궁 ម្ដងទៀត 경복궁 អូខេខ្យងបុកខុងអូខេខុងប៊ូខុងប៊ូគឺប្រែថា study ឬក៏សិក្សារៀនអានេះខុសខុសពីផែផែអ៊ូដាបាទខុងប៊ូនេះគឺរៀនបាទរៀនបាទសិក្សាមានន័យថាជាការសិក្សាមួយដែលមាននៅសាលាមាននៅ subject មាននៅគេហៅថាមុខវិជ្ជាត្រឹមត្រូវអីអានេះគេប្រើពាក្យខុងប៊ូបាទ 공부 ម្ដងទៀត 공부 អឺដូចខ្ញុំស្ដាប់សំឡេងអានដោយកុំព្យូទ័រដូចជាខុសបងប្អូនម្ដងទៀត 공부 អូខេខុងក្រូអត់ទេខុងប៊ូណាខុងប៊ូខុងប៊ូណាអត់មែនខុងក្រូទេចាំពេលខ្លះ AI มันប្រកាសថាត្រូវទេបងប្អូនអញ្ចឹងអាហ្នឹងឯងយើងយើងមាន AI ផ្សំណាអញ្ចឹង AI มันប្រកាសថាផ្សំត្រូវទេបាទ 공부 ខុងក្រូណូខុងប៊ូខុងប៊ូណាគីយ៉បអូអ៊ីអឹងខុងប៊ីអឹបអ៊ូប៊ូខុងប៊ូខុងប៊ូអូខេហើយយើងមើលពាក្យអង្ក្រមនេះហើយមកខុងប៊ូហាដាអញ្ចឹងខុងប៊ូហាដានេះប្រែថាសិក្សាមិនមែនការទេគឺសិក្សាដោយសារវាជាកិរិយាសព្ទណាសិក្សាអញ្ចឹងដឹងហើយសិក្សាខុងប៊ូហាដាហាន់គូក៏រឿកុងប៊ូហេយ៉ូមានថាយើងរៀនកុងប៊ូហ្នឹងគឺមានន័យថាកុងប៊ូហេយ៉ូនៅពេលហ្នឹងហាន់គូក៏ហ្នឹងគឺយើងរៀនលក្ខណៈជាជំនាញហ្មងមិនមែនដូចប្រែអ៊ូដាប្រែវយ៉ូគឺរៀនខ្លួនឯងរៀនអឺរៀនដើម្បីចេះនិយាយចេះអីដូចអត់យកជំនាញអត់ទេណាជាងខុងប៊ូហាដាគឺរំអិត research មកជាងខុងប៊ូហាដាតោះស្ដាប់អស់គ្នា 공부하다 អូខេ 공부하다 អូខេខុងប៊ូហាដាតែខ្ញុំឆ្ងល់ហេតុអីក៏កន្លែងនេះវាទៅខុងប្រូដល់ទៀតស្ដាប់ដល់ទៀតខ្លាចមិញវាជាប់ 공부 នៅតែខុសអញ្ចឹងពាក្យនេះខុងប៊ូហាដាអានេះខុងប៊ូណាបងប្អូនអូខេខ្យងជូខ្យងជូខ្យងជូនេះគឺការប្រណាំងណាការប្រណាំងខ្យងយូខ្យងយូដល់ទៀត 경주 ដល់ទៀតប៉ុន្តែនៅទីនេះគេអត់បកប្រែទេអឺនៃវាការប្រណាំងប៉ុន្តែនៅទីនេះគេអត់បកប្រែបងប្អូនឃើញនេះឃើញឈ្មោះវាជាអក្សរធំពីមុខណាគឺឈ្មោះឈ្មោះខ្យងយូមកជាឈ្មោះកន្លែងទីកន្លែងមួយណាខ្យងយូជាឈ្មោះទីកន្លែងណាខ្យងយូដូចអាមុនអញ្ចឹងខ្យងបុកកុងដូចគ្នាអញ្ចឹងគឺឈ្មោះទីកន្លែងតែឈ្មោះនេះបកប្រែចេញណាបកប្រែថាជាការប្រណាំងជែងអូខេបន្តមកទៀតខំពូអាដាដូចហើយយើងមើលបន្តទៀតខ្យងឆាល់ខ្យងឆាល់ police police ណាខ្យងឆាល់ណា police បាទយើងអានអស់គ្នា 경찰 ខ្យងឆាល់ 경찰 អូខេខ្យងឆាល់ police បន្តមកទៀតអឺយើងបញ្ចប់គ្នាតិចមកខ្យងឆាល់ក្វាន់ខ្យងឆាល់ក្វាន់ 경찰관 ណាខំខ្យងឆាល់ក្វាន់ម្ដងទៀត 경찰관 경찰관 ណា 경찰관 경찰관 police officer គឺ police អ្នកប៉ូលីសការិយាល័យប៉ូលីសប៉ូលីសនៅការិយាល័យអប៉ូលីសមួយទៀតនេះ 경찰서 ស្ថានីយ៍ប៉ូលីសណា 경찰서 ស្ថានីយ៍ប៉ូលីស 경찰서 ម្ដងទៀត 경찰서 OK យើងមកពាក្យមើលពាក្យនេះម្ដងបងប្អូនខុងខុងយ៉នខុងយ៉នខុងយ៉នប្រែថាការសម្ដែង show public performance ណា show ការសម្ដែងបាទការសម្ដែង OK 공연 공연 ម្ដងទៀត 공연 OK 공연 ការសម្ដែង 공원 공원 ប្រែថាឧទ្យានឬក៏អីគេឧទ្យានឬក៏អីគេឬក៏សួនណាសួនបាទ 공원 តាមម្ដងទៀត 공원 OK 공원 សួន 공중전화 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 នេះគឺទូរស័ព្ទសាធារណៈ 전화 ទូរស័ព្ទ 공중 សាធារណៈ 공중전화 전화 공중전화 ទូរស័ព្ទសាធារណៈ 공중전화 ដល់មកទៀត 공중전화 공중전화 បាទទូរស័ព្ទសាធារណៈបន្តមកទៀតបងប្អូនអរគ្នាណាបន្តមកទៀតអឺ 경치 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 មានន័យថាអឹម landscape មានន័យទេសភាពបងប្អូនទេសភាពណាទេសភាពប្រែថាទេសភាពណា OK 경치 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 ទេសភាពណា OK បន្តមកទៀតយើងបាទយើងអានម្ដងទៀតណា 경치 경치 ណាទេសភាព 공짜 공짜 ប្រែថាផ្ដល់ឲ្យ free របស់ free របស់ផ្ដល់ឲ្យ 공짜 공짜 បាទ 공짜 ម្ដងទៀត 공짜 공짜 របស់ free ណា free OK យើងមើលបន្តទៀត 경험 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 បទពិសោធន៍ឬក៏ experience បទពិសោធន៍ណា 경험 ដល់មកទៀត 경험 បាទ 경험 បទពិសោធន៍ណា experience 공책 공책 ប្រែថា notebook 공책 នេះយើងធ្លាប់អឺនេះភាសាហើយយើងធ្លាប់បញ្យល់ភាសាហើយពីមុន 공책 គឺប្រភេទសភៅសរសេរណាសភៅសរសេរ 공책 សភៅសរសេរសភៅសរសេរហើយរឿងសភៅធំសភៅអត់តូចទេសភៅធំសភៅល្មម200តពោ100តពោអីណាគេហៅ 공책 ហើយប៉ុន្តែមានអាសភៅស៊ូឆក់អាសភៅទូចទូចណាមួយទៀតអានោះផ្សេងចាំមើលតិចទៀតយើងដល់ខ្ញុំនឹងបង្ហាញពាក្យហ្នឹងណាយ៉ាងនេះ 공책 គឺសភៅសរសេរ OK យើងអានអស់នេះ 공책 공책 ម្ដងទៀត 공책 OK 공책 តោះតទៀតបងប្អូន 계단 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 នេះជណ្ដើរបងប្អូនជណ្ដើរណា 계단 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 OK 계단 ជណ្ដើរណាជណ្ដើរ 공항 ម្ដងទៀត 공항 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 បាទ 공항 អញ្ចឹង 공항 នេះគឺ airport អាកាសយានដ្ឋានណា 공항 បន្តមកទៀត 계란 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 នេះអេពងណាបងប្អូនសុទ្ធសុទ្ធពងមិនពងបងប្អូននេះគឺសុទ្ធណាបាទ 계란 ពងអានអស់នេះ 계란 ម្ដងទៀត 계란 OK 계란 ណាទៅសេ 계란 ប៉ុន្តែដល់ពេលអាន 계란 계란 យើងអាន ខេ ទេណា 계란 OK 공휴일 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 គឺថ្ងៃឈប់សម្រាកថ្ងៃឈប់សម្រាក 공휴일 public holiday ថ្ងៃឈប់សម្រាកបុណ្យជាតិ 공휴일 ម្ដងទៀត 공휴일 OK 공휴일 ថ្ងៃឈប់សម្រាកបុណ្យជាតិណា 계산하다 계산하다 calculator គណនាការគណនាណាការគណនាប៉ុន្តែជាកិរិយាសព្ទគឺគណនា 계산하다 គណនា 계산하다 ម្ដងទៀត 계산하다 OK 계산하다 គណនា 과 과 នេះវាជាបើនៅក្នុងនេះវាជា preposition វាជាអឺធ្នាក់ណាវាជាធ្នាក់មានន័យនឹងនឹងនឹងហើយនឹងណាបាទនឹងហើយនឹង preposition ណាធ្នាក់បាទនឹងហើយនឹងបាទ 과 ប៉ុន្តែពេលខ្លះអាចប្រែថាចែកប្រែថាចែក 과 នេះប្រែថាចែកប៉ុន្តែនៅទីនេះគឺប្រែថានឹងណានឹង OK នឹងឬក៏ចែកចែក 과 បាទយើងអានអស់គ្នាមួយសិន 과 OK ម្ដងទៀត 과 OK OK 계숙 계속 ណា 계속 គឺមានន័យថាជាបន្តបន្ទាប់ឬក៏ជាបន្តបាទ 계속 ណាជាគុណកិរិយាណា 계속 ប្រែថាបន្តបន្ទាប់ continue 계속 OK អានមកទៀត 계속 OK យើងមើលពាក្យបន្តទៀតខខ្វាខ្វាកខ្វាកមិនខ្មែរយើងខ្វាកនឹងមានន័យថាផៃអអខ្វាកខ្មែរយើងតែនេះអត់ទេខ្វាកគឺ past អតីតកាល 과거 មកទៀត 과거 OK ខ្វាកគឺអតីតកាលមិនមែនខ្វាកយើងអត្រីអហ្នឹងណាបាទពាក្យ 캐시다 캐시다 នេះគឺជាកិរិយាសព្ទអឺដែលដែលដែលទម្រង់ខ្ពស់ហ្នឹងបងប្អូន 캐시다 ប្រែថាគឺជាណាឬក៏ជា 캐시다 OK បន្តមកទៀត 과일 과일 ប្រែថាផ្លែឈើណា 과일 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 ណាយើងអានអស់គ្នា 과일 과일 OK 과일 ផ្លែឈើណា 과일 ផ្លែឈើ 계절 계절 គឺអាកាសធាតុណាអាកាសធាតុ season អាកាសធាតុណា 계절 계절 មកទៀតបងប្អូន 계절 OK 계절 អាកាសធាតុ 과자 과자 នេះគឺអាហារសម្រន់ណាបាទប្រភេទអាហារសម្រន់ 과자 អាហារសម្រន់ snack អាហារសម្រន់ 과자 មកទៀត 과자 បាទ 과자 បន្តមកទៀតបងប្អូន 계획 계획 គម្រោងណា 계획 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 មកទៀត 계획 បាទ 계획 គម្រោង 과학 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 ប្រែថាវិទ្យាសាស្ត្រណា 과학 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 មកទៀត 과학 OK 과학 វិទ្យាសាស្ត្រ 고기 고기 ប្រែថាសាច់ណា 고기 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 ណាសាច់ 관계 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 គឺទំនាក់ទំនង relation 관계 មកទៀត 관계 បាទ 관계 ទំនាក់ទំនង relation បន្តមកទៀតបងប្អូន 고등학교 고등 បាទ 고등학교 고등학교 នេះប្រែថាវិទ្យាល័យ 고등학교 고등학교 បាទ 고등학교 관광하다 관광하다 관광 관광하다 관광하다 នេះប្រែថាអឺដំណើរកំសាន្តណាដំណើរកំសាន្ត travel ដំណើរកំសាន្ត sightsee មែនដំណើរទស្សនាណា 관광하다 관광하다 OK ម្ដងទៀត 관광하다 관광하다 고등학생 고등학생 មានន័យសិស្សសិស្សវិទ្យាល័យ 고등학생 고등학생 បាទម្ដងទៀត 고등학생 បាទ 고등학생 학생 សិស្សណា 고등 고등 នឹងវិទ្យាល័យអញ្ចឹងសិស្សវិទ្យាល័យដែល 고등학교 សាលាវិទ្យាល័យអញ្ចឹងបងប្អូន OK 관심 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 គឺ attention មានតែការផ្ដោតអារម្មណ៍ការចាប់អារម្មណ៍ណា 관심 관심 관심하다 관심하다 គឺចាប់អារម្មណ៍ជាមួយនឹងការចាប់អារម្មណ៍ណា 관심해요 ចាប់អារម្មណ៍គួរចាប់អារម្មណ៍ 관심하다 ឬ 관심 ការចាប់អារម្មណ៍ឬការផ្ដោតអារម្មណ៍ attention 관심 관심하세요 សូមចាប់អារម្មណ៍សូមផ្ដោតអារម្មណ៍ OK តទៀត 고르다 고르다 ប្រែថាជ្រើសរើស 고르다 고르다 ដល់ទៀត 고르다 OK 고르다 ជ្រើសរើសមិញភ្លេចឲ្យអាន 관심 ណា 관심 ដល់ទៀត 관심 관심 ដល់ទៀត 관심 OK 관심 고르다 광고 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 ណា 광고 គឺមានន័យថាអឺការផ្សព្វផ្សាយណាការផ្សព្វផ្សាយឬក៏ផ្សាយពាណិជ្ជកម្មណា 광고 OK 광고 광고 ផ្សាយពាណិជ្ជកម្មការផ្សព្វផ្សាយ advertisement, ណា advertisement OK បន្តមកទៀត 고맙 고마웠습니다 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 នេះគឺអរគុណប៉ុន្តែប្រើនៅក្នុង past tense មានន័យថារឿងដែលអតីតកាលអឺយើងបាននិយាយថាយើងបាននិយាយអរគុណយើងបានអរគុណបានអរគុណមានន័យថាបានអរគុណ 고마 고마웠습니다 고마웠습니다 고마웠습니다. 고마웠습니다 고마웠습니다. មកទៀត 고마웠습니다 បានអរគុណណា 괜찮다 괜찮다 ហ្នឹងគឺ អឺ be okay មានន័យថាវាអត់មានបញ្ហាទេមានបញ្ហាវាมันមានมันមានបញ្ហាมันមានការពិបាក 괜찮다 ណាក៏វាល្អវាវាសមរម្យវាល្មមណាល្មមហើយអីចឹងទៅណា 괜찮다 괜찮아요 ណា 괜찮다 អញ្ចឹង be okay មានន័យថាល្មមឬក៏គ្មានបញ្ហា 괜찮다. ម្ដងទៀតបងប្អូន 괜찮다. Okay 괜찮다 អញ្ចឹងនៅពេលយើងប្រើប្រាស់យើងពេលនិយាយគឺ 괜찮아요 괜찮아요 បាទ 괜찮습니다 ឃើញទេនេះ 괜찮 괜찮습니다 មានន័យ I'm okay can I'm it's fine ណាវាអត់មានបញ្ហាអីទេវាល្អទេ 괜찮습니다 អញ្ចឹងវាមិនអីទេ 괜찮아요 ណា 괜찮습니다. Okay អានោះទៀត 괜찮습니다. 괜찮습니다 អញ្ចឹងពេលបងប្អូនមានការលំបាកគឺ 괜찮다 괜찮 괜찮아요 괜찮습니다 មានន័យខ្ញុំមិនអីទេណា 괜찮아요 អញ្ចឹងពេលគេសួរគេអាចសួរ 괜찮나요 អ្នកឯងមិនអីទេអីអ្នកឯងមិនអីទេមិនមែនមានន័យល្មមហើយអ្នកឯងល្មមហើយអត់ទេ 괜찮아요 មិនអីទេអីអញ្ចឹង 괜찮아요 យើងឆ្លើយវិញ 괜찮아요 បាទមិនអីទេឬក៏គ្រប់គ្រាន់ហើយបាទ Okay តោះ 고맙다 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 និង 고마워 고마웠습니다 នេះពាក្យតែមួយបាទមួយជា past tense ដែលបានប្រើប្រាស់នៅក្នុងការបំបែករួចហើយដល់ឡែក 고맙다 នេះគឺជាកិត្តិសព្ទដើមមកវា 고맙다 ប្រែថាអរគុណណាអរគុណ 고맙다. បាទ 고맙다 អរគុណ 고맙습니다 고맙습니다 និង 고마 고마웠습니다 នេះគឺពាក្យតែមួយប៉ុន្តែមួយជា past tense មួយទៀតជា present simple ចឹង 고맙습니다 នេះ present simple គឺបច្ចុប្បន្នកាលមានអរគុណចឹងអរគុណណាពេលដែលយើងនិយាយសាមញ្ញជាមួយគ្នាបាទយើងគេធ្វើអីដាក់យើងយើងអរគុណគេយើង 고맙습니다 ប៉ុន្តែបាទនេះគឺរឿងនិទានរឿងព្រេងឬក៏រឿងដែលយើងនិយាយកន្លងហុំមកហើយយើងថាយើងបានអរគុណដល់គាត់ណា 교과서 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 សៀវភៅសិក្សា 교과서 សៀវភៅសិក្សា 교과서. ម្ដងទៀត 교과서. បាទសៀវភៅសិក្សា textbook សៀវភៅសិស្សអីចឹងណា 교과서 고모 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 ប្រែថាមីងណាមីងបាទមីង 고모 고모. 고모 បាទមីង Paternal aunt. បាទអញ្ចឹងមីងនេះគឺសំដៅទៅលើមីងខាងឪពុកណាមានន័យថាម៉េចមីងខាងឪពុកបាទមីងខាងឪពុកបាទមានន័យថាបងបងឬក៏បងស្រីរបស់ឪពុកមួយទៀត 고모부 고모부 អញ្ចឹង 고모부 នេះគឺបាទជាអឺពូពូខាងឪពុកវិញម្ដងណាពូមីងឬក៏ក៏ពូបាទអញ្ចឹង 고모 មីង 고모부 គឺពូខាងឪពុកប៉ុន្តែនេះគឺសាច់ញាតិណាពេលដែលយើងហៅគេផ្សេងផ្សេងមីងពូយើងអត់ហៅចឹងទេបាទយើងមានពាក្យផ្សេងអញ្ចឹង 고모 고모부 고모 នេះគឺសម្រាប់សាច់ញាតិទេ 교실 교실 ប្រែថាថ្នាក់រៀន 교실 ថ្នាក់រៀន 교실. 교실 교실. Okay 교실 ថ្នាក់រៀន 교수 교수 នេះគឺគ្រូបង្រៀន 교수. បាទ 교수 នេះគ្រូបង្រៀនហើយអឺនិយាយដល់ទៅខុសពី 선생님 ណា 교수 គឺសាស្ត្រាចារ្យមានកម្រិតខ្ពស់ជាង 선생님 បើ 선생님 មានតែគ្រូបង្រៀនណាគ្រូបង្រៀនអញ្ចឹងកម្រិតវិទ្យាល័យកម្រិតអីគេប្រើគេប្រើ 선생님 សាកលវិទ្យាល័យទៅ 교 교사님 ឬ 교수님 okay 교수님 អញ្ចឹងទៅ Okay professor ណាមានអ្នកជំនាញឯកទេសខ្ពស់ផ្នែកខាងបង្រៀនបន្តមកទៀត 고속버스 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 គឺមានន័យថាជាឡានក្រុងណាឡានក្រុង 고속버스. 고속버스 ឡានក្រុងណា okay បន្តទៀត 교체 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 មានន័យថាជំនួសណា 교체 បាទជំនួសការជំនួសណា 교체 ជំនួសការផ្លាស់ប្ដូរការជំនួសណាបាទ 교체 교체. 교체 បន្តមកទៀតបងប្អូនតោះដល់ទៀត 고양이 고양이 កា 고양이 ប្រែថាឆ្មា 고양이. បាទ 고양이 ឆ្មា 교통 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 គឺចរាចរណ៍ណា 교통. 교통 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 បាទចរាចរណ៍ OK ខុងចាំងខុងចាំងមានន័យថាខូចណា 고장 បាទខូចាំងសំទោសមិនខុងចាំងខូចាំងគេខូចខូចាំងហាដាណាខូចាំងហាដាហ្នឹងខូចហើយខូចគេខូចាំងខូចាំងខូច 고장 OK ខូចបន្តមកទៀតខូថងសាគោខូយោថងសាគោហ្នឹង traffic accident សាសាឧតាខូថងសាគោណាគ្រោះថ្នាក់ចរាចរណ៍ទៅជានាមខូថងសាគោ 교통사고 បន្តទៀត 교통사고 បាទខ្ញុំសងសាគោគឺការគ្រោះថ្នាក់ចរាចរណ៍បាទថ្នាក់ជានាមខូឈូខូឈូប្រែថាម្រេចខូឈូម្រេច 고추 បាទម្រេចខូឈូខៀវហេខៀវហេប្រែថាព្រះវិហារ 교회 បន្តទៀត 교회 បាទព្រះវិហារខូឈូចាំងខូឈូចាំងខូឈូចាំងនេះគឺជាអឺជាអីគេគឺប្រភេទទឹកម្ទេសណាបាទប្រភេទទឹកម្ទេសប៉ុន្តែមានមួយទៀតគឺឈ្មោះបាទទឹកប្រភេទទឹកម្ទេសខូជូចាំងប្រភេទទឹកម្ទេសបាទបាទប្រភេទទឹកម្ទេសហើយខូជូចាំងដល់ពេលឈ្មោះមួយទៀតខូជូចាំងជាទីក្រុងឬក៏ជាឈ្មោះអីមួយអញ្ចឹងខូជូចាំងបាទបន្តមកទៀតគូគូនេះ9ណា9គូ 구 9បាទបន្តមកទៀតកូឈីដាកូឈីដា fish កូឈីដាណាកូឈីដាជួសជុលណា fish ឬជួសជុល 고치다 បាទបន្តទៀត 고치다 បាទកូឈីដាជួសជុលគូខ្យងហាឡាគូខ្យងហាឡាគឺមានន័យថាទស្សនាដល់ទស្សនាទេសភាពគូខ្យងហាដា 구경하다 គូខ្យងហាដាដល់ទស្សនា 구경하다 បាទគូខ្យងហាដាកោភឺដាកោភឺដាមានន័យថាឃ្លាន 고프다 កោភឺដាឃ្លាន 고프다 បាទឃ្លានគូទូគូទូនណាមានន័យស្បែកជើង 구두 គូទូស្បែកជើងបន្តមកទៀតខូយ៉ាងខូយ៉ាងស្រុកកំណើត 고향 បាទខូយ៉ាងស្រុកកំណើតថែមអានេះខូយ៉ាងងីអានេះខូយ៉ាងណាតែមួយហ៊ីអឺតអាមួយអ៊ីអឹងសំឡេងស្តៀងគ្នាបន្តិចខូយ៉ាងងីខូយ៉ាងខូយ៉ាងស្រុកកំណើត 고향 អូខេខូយ៉ាងដល់នេះ 고양이 ណាខូយ៉ាងអ៊ីអញ្ចឹងយ៉ាត់ច្រឡំខូយ៉ាងខូយ៉ាងអ៊ីខូយ៉ាងខូយ៉ាងអ៊ីខូយ៉ាងខូយ៉ាងអ៊ីអូខេគូរឹមគូរឹមគូរឹមប្រែថាពពក 구름 បាទគូរឹមពពកពាក្យបន្ទាប់ទៀតចុងក្រោយគូតគូតប្រែថាណាគូតគូត 곧 បាទគូតហ្នឹងគឺឆាប់ឆាប់ណាឆាប់ឆាប់បាទឆាប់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 នេះ OK គូតគូសឹបគូសឹបលេខណាគូ9សឹប10គូសឹប9 10គឺស្មើនឹង90គូសឹបលេខ90 구십 បាទលេខ90 OK បងប្អូនអញ្ចឹងសម្រាប់ថ្ងៃនេះយើងរៀនពីពាក្យទី81ដល់ពាក្យទី160ណាតែប៉ុណ្ណឹងជាថ្ងៃក្រោយយើងនឹងជួបគ្នាបន្តទៀតជាមួយនឹងពាក្យ161តទៅទៀត OK បងប្អូនអរគ្នាជួបគ្នានៅឱកាសក្រោយពេញចិត្តជាមួយនឹងការរៀនពាក្យសូមជួយ Subscribe ដើម្បីយើងបន្តរៀនពាក្យជាមួយគ្នាបន្តទៀតអរគុណច្រើនជម្រាបលា